ជូវិនទូត្រូវលក់កីឡាករ 4 រូបនេះសិនមុននឹងចង់បន្តកុងត្រាក់ថ្មីទៅឲ្យកីឡាករ Dybala ក្លឹបសិបបង្កងជូវិនទូបច្ចុប្បន្នកំពុងតែជួបប្រទះទៅនឹងបញ្ហាដែលត្រូវដោះស្រាយឆាប់ៗមួយចំនួន ដែលដូចជាប្រសិនណាបើចង់បន្តកុងត្រាក់ថ្មីជាមួយនឹងខ្សែប្រយុទ្ធឆ្នាំ Dybala នោះក្លឹបត្រូវលក់កីឡាករនៅក្នុងក្រុមរហូតដល់4រូបដើម្បីបង្ក្រប់ការផ្ដល់នូវគុណគង់នៅថ្លៃពលកម្មថ្មីរបស់កីឡាកររូបនេះបើយោងទៅតាមរបាយការណ៍ដែលទទួលបានមកពីគេហទំព័រ សារព័ត៌មានដេលឺស្ពតក៏បានចុះផ្សាយថាខ្សែប្រយុទ្ធ 26 ឆ្នាំគឺនឹងទាមទារតម្លើងប្រាក់ពលកម្មរបស់ខ្លួននៅពេលចោះចារជាមួយនឹងក្រុមសិស្សបង្កងជីវន្តូ ដែលបច្ចុប្បន្នលោកទទួលបានប្រាក់ប្រមាណជា 7.5 លានអឺរ៉ូ នៅក្នុងមួយរដូវកាលនិងរំពឹងថាអាចនឹងទទួលបានប្រាក់ពលកម្មថ្មី 11 លានអឺរ៉ូ សម្រាប់រដូវកាលក្រោយនេះដូច្នេះហើយក្លឹបសេបង្កងជីវន្តូគឺត្រូវប្រឈមមុខទៅនឹងការចាយវាយការចាយវាយខ្ពស់ប្រសិនណាបើចង់តកុងត្រាក់ថ្មីជាមួយនឹងតារាឆ្នើមរូបនេះ ហើយដើម្បីដោះស្រាយបញ្ហាមួយនេះជីវន្តុត្រូវលក់កូនក្រុមរបស់ខ្លួនរហូតដល់4រូបដើម្បីទប់ទល់ជាមួយនឹងការចាយវាយនារដូវកាលក្រោយក៏ដូចជាសម្រាប់ផ្គត់ផ្គង់ប្រាក់ពលកម្មថ្មីសម្រាប់កីឡាករ Dybala ផងដែរដែលឡែកសម្រាប់កីឡាករ4រូបដែលជីវន្តុត្រូវលក់នោះគឺកីឡាករហៃកូអ៊ីនកីឡាករបណេឌីស៊ីកីឡាករ Rabut កីឡាករ Shanik ជំនួស Manchester United ជាមួយនឹងក្រុម Tottenham Hotspur ត្រៀមកក្រោកនៅសប្តាហ៍ក្រោយត្រូវអវត្តមានខ្សែបម្រើសំខាន់មួយរូបនាថ្ងៃសៅរ៍សប្តាហ៍ក្រោយនេះនៅលើគេហទំព័រ CTS Sport នឹងមានការផ្សាយផ្ទាល់នៅជំនួសរវាងក្រុមបីសាយក្រហមនិងជាមួយនឹងក្រុម Tottenham Hotspur ដែលជាជំនួសគូពិសេសមួយសម្រាប់ការវិលត្រឡប់មកវិញនៅក្នុងក្របខ័ណ្ឌ Premier League នោះ នៅជុំវិញការប្រកួតខាងលើនេះបើតាមរបាយការណ៍ពីសារព័ត៌មានមេត្រូក៏បានចុះផ្សាយថាកីឡាករដ៏សំខាន់មួយរូបនៅតំបន់បម្រើរបស់ក្រុមស្ពឺគឺកីឡាករដេលីអាលីនឹងត្រូវអវត្តមានពោលគឺរងការពិន័យមិនឲ្យចូលរួមមួយប្រកួតឆ្លើយតបទៅនឹងសកម្មភាពលេងសើចដែលបង្អាក់ទៅដល់ជនជាតិអាស៊ីដែលពាក់ព័ន្ធទៅជំងឺ COVID-19 ការពីពេលកន្លងទៅនោះច្បាប់បើមានការចេញសារសុំទោសរួចមកហើយក្តីប៉ុន្តែកីឡាកររូបនេះនៅតែជាប់ការពិន័យនេះដដែលហើយក្រៅពីការមិនអោយចូលរួមមួយប្រកួតក៏ត្រូវបានពិន័យនៅទឹកប្រាក់ប្រមាណជា 50,000 ផងដែរបែបនេះមានន័យថានៅតំបន់បម្រើរបស់ Tottenham Hotspur នឹងបាត់បង់កីឡាករដ៏សំខាន់មួយរូប ស្របពេលដែល Manchester United គេរំពឹងថានឹងពេញជើងល្អសម្រាប់នៅតំបន់បម្រើនោះព្រោះអាចមានទាំងភូលផោកបាជាមួយនឹងកីឡាករប្រូណូហ្វឺណាន់ដេសរហូតដល់ថ្ងៃទី 23 ខែមិថុនានៅជំនួបរវាងទល់ជាមួយនឹងក្រុមវ៉េសហាមទើបកីឡាករអង់គ្លេសរូបនេះអាចវិលត្រឡប់មកកាន់ទីលានវិញបាន Liverpool បានលុត Blackburn យ៉ាងចេះដៃនៅក្នុងការប្រកួតមិត្តភាពនៅឯទឹកដី Anfield Liverpool បានត្រៀមខ្លួនយ៉ាងល្អសម្រាប់ការត្រឡប់មកវិញនៅក្របខ័ណ្ឌ Premier League ជាមួយនឹងការទទួលបានជ័យជំនះ 6-0 នៅក្នុងការប្រកួតមិត្តភាពទល់ជាមួយនឹងក្រុម Blackburn Rovers នៅក្នុងទឹកដី Anfield កីឡាករ Sadio Mane បានរកគ្រាប់បាល់បើកឆាកសម្រាប់ក្រុមម្ចាស់ផ្ទះនៅដល់នាទីដំបូងនៃការប្រកួតដោយបាល់ប៉ះសេពីការសុតរបស់កីឡាករ Chamberlain ហើយកីឡាករ Minamino បានបញ្ជូនបាល់ទៅឲ្យកីឡាករ Naby Keita រកបាននៅគ្រាប់បាល់ទី 2 មុនពេលដែលរូបគេរកបានគ្រាប់បាល់ដោយខ្លួនឯងពីការកាត់យ៉ាងល្អរបស់កីឡាករ Mane មុនបញ្ចប់តង់ទី 1 ចូលទៅដល់តង់ទី 2 កីឡាករ Matip និងកីឡាករ Howevers និងកីឡាករ Klassen រកបានម្នាក់មួយគ្រាប់បន្ថែមទៀតដែលជាជ័យជំនះយ៉ាង ស
ស្រួលសម្រាប់ក្រុមហង្សក្រហម Liverpool Sevilla ជាប់បាន3ពិន្ទុពី Real Betis សម្រាប់ការត្រឡប់មកវិញនៃការប្រកួត La Liga Sevilla បានយកជ័យជំនះទៅលើក្រុម Real Betis ដោយលទ្ធផល 2-0 សម្រាប់ការត្រឡប់មកវិញនៃការប្រកួត La Ligaក្រោយត្រូវបានផ្អាកដោយសារតែការរីករាលដាលនៃជំងឺ COVID-19 ខ្សែប្រយុទ្ធកីឡាករ Lucas Ocampos របស់ក្រុមម្ចាស់ផ្ទះ Sevilla បានរកគ្រាប់បាល់បើកឆាកដោយការសុទ្ធបាល់ពេលទាំងទីហើយមិត្តរួមក្រុមរបស់កីឡាកររូបនេះគឺរកបានមួយគ្រាប់បន្ថែមទៀតដែលធានាជ័យជំនះសម្រាប់ក្រុមដែលដឹកនាំដោយលោកគ្រូបង្វឹកជូលែនសម្រាប់ជ័យជំនះនេះជួយឲ្យក្រុម Sevilla បន្តឈរនៅលេខរៀងទី3នៅក្នុងតារាង La Liga ដែលមានគម្លាត8ពិន្ទុពីក្រុមកំពូលតារាង Barcelona ខណៈដែល Real Betis គឺបន្តស្ថិតនៅលេខរៀងទី12ដែលមានគម្លាត7ពិន្ទុពីក្រុមលេខ7 Sevilla ដែលឈរនៅលេខរៀងទី7សម្រាប់កៅអីលេងនៅពានរង្វាន់ Europa League នោះអាសណលបានចាប់អារម្មណ៍ចង់បានខ្សែប្រយុទ្ធដែលលោកស៊ីឌិនស៊ីដានត្រៀមវាយចេញនារដូវក្តៅនេះក្លឹបអាសណលមានគម្រោងដាក់សំណើនាំយកខ្សែប្រយុទ្ធកីឡាករលូកាជូវិចពីក្លឹបរៀលម៉ាឌ្រីតនារដូវក្តៅខាងមុខនេះក្លឹបកំពលឹងធំគឺត្រូវបានប្រជែងជាមួយនឹងក្លឹបជាអ៊ីតាលី AC Milan សម្រាប់ការចុះហត្ថលេខាទៅលើខ្សែប្រយុទ្ធសញ្ជាតិសេប៊ីបន្ទាប់ពីកីឡាកររូបនេះហាក់បង្ហាញទម្រង់លេងមិនបានល្អនៅក្នុងការប្រកួតសម្រាប់ក្លឹបអាត្រេសោគ្រូបង្វឹកលោកស៊ីឌិនស៊ីដានក៏បានត្រៀមលក់កីឡាករលូកាជូវិចចេញនារដូវក្តៅនេះបន្ទាប់ពីកីឡាករវ័យ22ឆ្នាំរងការរិះគន់សម្រាប់ការលេងមិនបានល្អចាប់តាំងពីផ្ទេចេញពីក្លឹប Frankfurt កាលពីរដូវក្តៅមុនហើយ Arsenal ជាក្លឹបដែលកំណត់គោលដៅចង់បានកីឡាករជូវិចគណៈដែលបច្ចុប្បន្នអនាគតរបស់ខ្សែប្រយុទ្ធកីឡាករអ៊ូបាប៊ីយ៉ាងនិងខ្សែប្រយុទ្ធឡាកាសេតេជាមួយនឹងក្លឹបកំពុងតែស្ថិតនៅក្នុងភាពស្របិចស្របិលលោកគ្រូបង្វឹកសារីថាកូនក្រុម2រូបសុទ្ធសឹងតែជាកីឡាករឆ្នើមប៉ុន្តែពិបាកដាក់ឲ្យលេងជាមួយនឹងគ្នាអ្នកចាត់ការក្លឹបជូវិនទុសលោកសារីក៏បាននិយាយថាលោកមានការលំបាកនៅក្នុងការរកវិធីដាក់ខ្សែប្រយុទ្ធឆ្នើមគ្រីស្ទៀណូរ៉ូណាល់ដូនិងកីឡាករផាឡូឌីបាឡាលេងឲ្យរួមគ្នានៅក្នុងជម្រើស11អ្នកដំបូងខ្សែប្រយុទ្ធសញ្ជាតិអាសង់ទីនជារឿយៗតែងតែអង្គុយនៅកៅអីបំរុងនៅពេលដែលគ្រីស្ទៀណូរ៉ូណាល់ដូចូលលេងនៅក្នុងជម្រើសដំបូងហើយលោកគ្រូបង្វឹកសារីក៏ទទួលបានការរិះគន់និងការទទូចឲ្យដាក់ខ្សែប្រយុទ្ធទាំងពីរនេះលេងរួមគ្នានៅក្នុងជម្រើស11នាក់មុនការប្រកួតជើងទី2វគ្គពាក់កណ្ដាលប្រាច់ព្រាត់នៅក្នុងពានរង្វាន់ Coppa Italy ទល់នឹងក្រុម AC Milan លោកសារីបានថ្លែងប្រាប់ទៅសារព័ត៌មាន Sky Sport ថាកីឡាករ Dybala គឺជាកីឡាករដែលអស្ចារ្យម្នាក់គេជាតារាឆ្នើមប៉ុន្តែសម្រាប់បច្ចេកទេសវាពិបាកនៅក្នុងការដាក់រូបគេឲ្យលេងជាមួយនឹងកីឡាករគ្រីស្ទៀណូរ៉ូណាល់ដូវាមិនមែនងាយស្រួលនោះទេដាក់ឲ្យពួកគេលេងជាមួយគ្នាប៉ុន្តែជាមួយនឹងបច្ចេកទេសនិងធម៌ពលដែលរ៉ូណាល់ដូនិងឌីបាឡាមានពួកគេអាចធ្វើឲ្យមានការប្រែប្រួលនៅគ្រប់ពេលវេលាទាំងអស់បាទសម្រាប់ព័ត៌មានទាំងអស់នេះតើប្រិយមិត្តយល់ឃើញយ៉ាងណាដែរនឹងអាចផ្ដល់មតិជា comment នៅខាងក្រោមបានក៏សូមជួយចុច like subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗជាប្រចាំថ្ងៃពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ